បាទសួស្តីបងប្អូនជាកសិករទាំងអស់ថ្ងៃនេះបាទខ្ញុំបាទពុទ្ធីជាតំណាងឲ្យក្រុមហ៊ុន Family Cacao បាទដែលមានសាខាទីតាំងនៅខាងភូមិបងសុខុមបងសុកបងសៃខេតបាត់ដំបងបាទលេខទូរស័ព្ទរបស់ខ្ញុំនេះគឺបងប្អូនអាចតាក់ទងមកសួរសាកសួរព័ត៌មានបាទអំពីដំណាំកាកាវឬអំពីព័ត៌មានរបស់កាកាវទាំងអស់ដែលខាងក្រុមហ៊ុនយើងនឹងធ្វើកិច្ចសន្យាសម្រាប់ក្នុងការទិញដំណាំកាកាវពីបងប្អូនបាទថ្ងៃនេះដែរខ្ញុំចង់បង្ហាញថាក្រុមហ៊ុនយើងខ្ញុំបាទគឺមានអាជ្ញាប័ណ្ណបាទនិងបញ្ជីការនៃការបង់ពន្ធដារមានត្រឹមត្រូវមានឈ្មោះនិងទីតាំងបាទដែលបានជម្រាបនៅខាងលើគឺខាងក្រុមហ៊ុនយើងឈ្មោះថា Family Cacao ដែលមានអាស័យដ្ឋាននៅភូមិត្រាំសង្កាត់ស្កស្លក្រាបស្រុកសៀមរាបខេត្តសៀមរាបបាទហើយក៏មានលេខបញ្ជីការត្រឹមត្រូវក្នុងការយកយល់ការទិញផ្លែនិងលក់ផលដំណាំជូនដល់ប្រជាកសិករនិងព្រមទាំងប្រមូលផលពីបងប្អូនជាកសិករត្រឡប់មកវិញដែរបាទហើយថ្ងៃនេះដែរគឺខ្ញុំបាទមកចង់ឲ្យបងប្អូនបាទជម្រាបដឹងថាក្រុមហ៊ុនរបស់បាទខ្មែរយើងនៅក្នុងប្រទេសកម្ពុជាដែលគាត់ជាប្រធានក្រុមហ៊ុនផ្ទាល់បាទដែលគាត់មានទីតាំងនៅក្នុងខេត្តសៀមរាបនោះគឺគាត់ឈ្មោះថាសុំសុករៀងសីបាទដែលជាសញ្ជាតិខ្មែរផងយើងទេអញ្ចឹងក្នុងការបាទប្រមូលផលទិញផ្លែពីបងប្អូនជាកសិករគឺអត់មានបាច់ភ័យព្រួយទៅលើបាទទីផ្សារដែលបងប្អូនកំពុងតែបាទដាំដុះជាមួយនឹងដំណាំកាកាវនោះទេបាទហើយអ្វីដែលខាងក្រុមហ៊ុនមានភាពជាក់លាក់បាននឹងជឿជាក់ជាមួយនឹងខាងក្រុមហ៊ុនគឺខាងក្រុមហ៊ុន KUN ព្រមទាំងក្រុមហ៊ុន Family Cacao ដែលជាក្រុមហ៊ុនខ្មែរបាទដែលបានសហការជាមួយនឹងខាងក្រុមហ៊ុនប្រទេសថៃគឺខាង KUN គឺមានការចុះបញ្ជីការយោគយល់ MOU ជាមួយនឹងគ្នាត្រឡប់ទៅវិញទៅមកដើម្បីយកបាទគេហៅថាសេចក្តីទុកចិត្តនាំផលិតផលនាំចូលទៅប្រទេសថៃបាទនឹងយកមកប្រទេសកម្ពុជាផងដែរដូចនេះយើងមើលចោះបាទក្រុមហ៊ុន KUN ក៏មានជារោងចក្រសម្រាប់នៃការផលិតផលបាទគុតគង់យកមកលក់នៅក្នុងប្រទេសកម្ពុជាដូចបងប្អូនឃើញយកខាងលើនេះស្រាប់ហើយគឺយើងអត់បាច់ចាំថាអូហេតុប្រទេសកម្ពុជាមិនបាច់ចាំមានរោងចក្រអីអញ្ចឹងនៅខាងប្រទេសថៃគឺគេមានរោងចក្រសម្រាប់ក្នុងការលក់ផលិតផលហើយយើងក៏អាចនាំផលិតផលរបស់ក្រុមហ៊ុន KUN ដែលបានសហការជាមួយនឹងខាងក្រុមហ៊ុនបាទ Family Cacao នាំចូលមកលក់នៅក្នុងប្រទេសខ្មែរបាទមានផលិតផលជាច្រើនមានដូចជាសាប៊ូបាទសាប៊ូដល់ខ្លួនសាប៊ូកក់សក់បាទជាម្សៅកាកាវបាទជាក្រាប់កាកាវអញ្ចឹងបើសិនជាបងប្អូនទ្រោមជាតិនៅក្នុងប្រទេសកម្ពុជាបាទចង់ភ្លក់ម្សៅកាកាវឬមួយក៏ក្រាប់កាកាវបងប្អូនអាចខមងតាមរយៈលេខទូរស័ព្ទខាងលើដែលខ្ញុំបានដាក់នោះបាទជូនបងប្អូនអញ្ចឹងអ្វីដែលពិសេសសម្រាប់ឲ្យបងប្អូនគឺយើងមានផេកនយុកឋានដំណាំកាឧស្សាហកម្មបាទរបស់ផេក Facebook បាទបានចូលរួមនៃការចុះបញ្ជីថ្ងៃទី2បាទថ្ងៃត្រូវនឹងថ្ងៃទី2ខែកក្កដាអញ្ចឹងវាចូលឆ្នាំ2020ដែលបានអគ្គនាយកស្ថានលោកបណ្ឌិតម៉ាសឿនបាទនៃនាយករងនៃបាទអគ្គនាយកឋានកសិកម្មបានវិភាគបានជួបពិភាក្សាជាមួយនឹងក្រុមហ៊ុនតំណាងឲ្យក្រុមហ៊ុន Family Cacao បានជួបពិភាក្សាការងារជាមួយតំណាងក្រុមហ៊ុន Family Cacao KLCD ផងដែរលើសពីការស្នើសុំអនុញ្ញាតនាំចូលពូជកាកាវដែលមកពីប្រទេសថៃគាត់គងជួនឲ្យជាកសិករនិងដៃគូដាំដុះទូទាំងប្រទេសសម្រាប់នៃការផ្សព្វផ្សាយនិងក្នុងការដាំដុះជួនឲ្យជាកសិករផងដែរអញ្ចឹងហើយបងប្អូនដែលមានដំណងចង់ដាក់ដាំពូជកាកាវជាមួយនឹងខាងក្រុមហ៊ុនយើងគឺមានពូជច្បាស់លាស់បាទមានពូជដែលនាំចូលមកពីប្រទេសថៃហើយពូជរបស់យើងគឺអាចដាំគ្រប់នៅស្ថានដីស្ថានភាពនៃអាកាសធាតុអញ្ចឹងមួយទៀតគឺវាពិសេសបាទដំណាំកាកាវរពូជរបស់យើងគឺដាំតារយៈពេលត្រឹម2ឆ្នាំគឺបងប្អូនអាចទទួលបានផ្លែផ្កានិងផលជូនដល់បាទប្រទេសកម្ពុជាយើងអញ្ចឹងកិច្ចពិភាក្សានេះគឺពិតជាពិសេសមែនទែនដែលមានបាទអគ្គនាយករបស់ក្រសួងកសិកម្មនៅក្នុងការពិភាក្សានិងយោគយល់គ្នាក្នុងការនាំចូលផលិតផលនិងដើមដំណាំកាកាវជូនឲ្យបងប្អូនបានដាំទូទាំងប្រទេសហើយអ្វីដែរបាទ
ឡោមជាងគេនោះការវិនិយោគចោះអនុសារណៈជាមួយនឹង ដាក់ដាំជាមួយនឹង
ដំណាំកាកៅហើយក៏មិនបាច់ចាំភ័យព្រួយក្នុងការនាំចេញផលិតផលនោះដែរបាទហើយបងប្អូនឃើញរូបភាពនេះទេបាទយើងមានទង់ជាតិកម្ពុជាបាទនៅពីមុខដូចគ្នាអញ្ចឹងកិច្ចសហការជាមួយយើងប្រទេសចិននិងប្រទេសថៃព្រមទាំងប្រទេសនានាគឺយើងមានការចាប់ដៃគ្នាស្អិតល្មួតក្នុងការនាំចេញនាំចូលផលិតផលអញ្ចឹងសូមឲ្យបងប្អូនមានជំនឿទុកចិត្តដែលសារថាបាទបច្ចុប្បន្ននេះគឺអ្វីក៏ដោយគឺមានផលិតផលនាំចេញនាំចូលគឺមានភាពច្បាស់លាស់ដោយសារយើងត្រូវតែការមានការធ្វើកិច្ចសន្យាក្នុងគ្នាបាទបាទនេះហើយជាផលិតផលដែលធ្វើការកែច្នៃសម្រាប់បានបាទទឹកខ្មៅខ្មៅនឹងបាទដោយសារ Beer ABC អីលក់នៅក្នុងប្រទេសកម្ពុជាអាចកែច្នៃចេញពីបាទបាទដំណាំកាកៅបាទបាទនេះបាទបងប្អូនប្រហែលជាស្គាល់ខ្លះហើយបាទបាទនេះជា Coca-Cola ដែលបងប្អូនស្គាល់ច្បាស់ថាយើងហូបរាល់ថ្ងៃមីឡូមីអីយ៉ាងហ្នឹងណាបាទហ្នឹងហើយបាទនេះនំបាទនំខេកនំអីបាទបាទនេះការកិច្ចចោះកិច្ចសន្យានឹងគ្នាពេលដែលយើងដឹកកូនទៅឲ្យគឺយើងធ្វើកិច្ចសន្យាជាមួយនឹងគ្នានៅបាទទីតាំងចំការរបស់បងប្អូនឬមួយក៏ទីតាំងដែលយើងទម្លាក់កូនឲ្យបងប្អូនសម្រាប់នៅធ្វើការចំការហើយក៏យើងបានជួបជុំជាមួយនឹងបងប្អូនបាទទូទាំងប្រទេសជាច្រើនបាទដែលគាត់មកអញ្ជើញមកចូលរួមបាទកម្មវិធីផ្សេងៗឬធ្វើបទបង្ហាញជាមួយនឹងបងប្អូននៅតាមបណ្ដាខេត្តនានាបាទបាទសម្រាប់ដំណាំកាកៅគឺយើងអាចដាំដុះបាទដូចជាចំការស្វាយចំការកស៊ូចំការជីកបាទចំការល្ហុងបាទឲ្យតែមានប្រភពទឹកបាទបាទនេះដូចជាចន្ទីចំការចន្ទីចំការល្ហុងការពោតគឺដំណាំកាកៅគឺអាចស្របខ្លួនជាមួយនឹងប្រភពទឹកជាបានណាបាទបងប្អូនបាទបាទបើសិនជាមានសំឡេងរំខានពីខាងក្រៅសំខាន់តែអភ័យទោសផងដោយសារថាមានសំឡេងប៉ះពាល់បន្តិចតួចបាទនេះដូចជាចំការកស៊ូអីហ្នឹងបាទបាទការហុំបែបនេះបាទការហុំក្រុងហុំអីនេះគឺជួយឲ្យបងប្អូនកាត់បន្ថយទៅលើកម្ដៅបាទសត្វល្អិតទៅលើការខ្យល់បាទទៅលើអាកាសធាតុក្តៅខ្លាំងអញ្ចឹងបើសិនជាបងប្អូនធ្វើបែបនេះបានគឺរត់ទៅកាន់តែល្អបាទហើយប្រព័ន្ធសយោបងប្អូនអាចរៀបជា2ប្រភេទជាបែបទ្រីបក៏បានបាទជាប្រភេទបែបវិលក៏បានបាទបាទជាការតម្បៃក៏បានដែរហ្នឹងហើយសម្រាប់ខ្ញុំជួនឲ្យពលមានបែបនេះគឺចង់ឲ្យបងប្អូនដឹងថាដំណាំកកៅគឺផ្លែផ្កាបែបនេះបងបាទបាទបងប្អូនមើលចុះគឺផ្លែវាពេលចេញមកគឺពេជ្របាទចេញផ្កាមកគឺមានផ្លែមានក្តិបបាទអញ្ចឹងដំណាំកាកៅក្នុងរយៈពេលជួនបងប្អូនថាដំណាំកាកៅតើវាប្រើរយៈពេលប្រហែលដើម្បីផ្ដល់ផលឲ្យបងប្អូនច្រើនតែច្រើនអញ្ចឹងបងប្អូនអាចមើលក្នុងទិន្នន័យមួយជាមជ្ឈមភាគនៃក្នុងមួយដើមនៃមួយឆ្នាំមួយឆ្នាំតើបងប្អូនត្រូវទទួលផលពីដំណាំកាកៅបែបដូចម្តេចខ្លះបាទឆ្នាំទី2ឆ្នាំទី3គឺវាឡើងក្នុងមួយឆ្នាំអាចទាបបំផុត20គីឡូក្នុងខ្ពស់បំផុតបាទគឺ150គីឡូក្នុងរយៈពេលត្រឹមតែ10ឆ្នាំអញ្ចឹងបងប្អូនគឺថា10ឆ្នាំក្រោយទៀតគឺបងប្អូនអាចទទួលបានផលប្រមាណក្នុង1ហិកតាបាទក្នុង1ហិកតាយើងដាំបាន625បើមបាទហើយនេះជាទិន្នន័យដែលជាតម្លៃដែលបងគេមិនអាចកុហកយើងបានណាបងប្អូនបាទដែលអ្នកទីផ្សារអត់អាចកុហកយើងបានទេហើយឬមួយក៏គេចំណេញពីយើងគឺអត់បានទេណាបាទព្រោះទីផ្សារគឺគេបលិនជាមួយនឹងទីផ្សារអន្តរជាតិអញ្ចឹងគេអាចតែងវាគឺនៅក្នុងទីផ្សារអន្តរជាតិបាទសម្រាប់ទីផ្សារវាគឺអត់ងាយចោះទេណាបងប្អូនបាទអត់ងាយចោះទេបាទសម្រាប់ខ្ញុំវុទ្ធីបាទអរគុណច្រើនជម្រាបលា